សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីទុំលេរូបភាពជាច្រើនសញ្ញាក់របស់តារាសម្ដែងឌួងម៉ាណិចកាលពីប្រាំបួនឆ្នាំមុនឃើញហើយខុសគ្នាដូចមេឃនឹងដីប្រិមត្តពុកម៉ែបងប្អូនជាច្រើនមានការចាប់អារម្មណ៍និងភ្ញាក់ផ្អើលជាខ្លាំងក្រោយរូបថតចាស់ចាស់ប៉ុន្មានសញ្ញាក់កាលពីឆ្នាំ2016នេះ កំពុងធ្វើឲ្យអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ជាច្រើនផ្ទុះការចាប់អារម្មណ៍និងភ្ញាក់ផ្អើលមិនស្ទើរនោះទេខណៈរូបថតនោះតារាស្រីខាងលើបានថតបើកភ្នែកធំធំផាត់មុខលឹងសក្បុសសក់មូលរួញរួញថតសែលហ្វីឃើញតែត្រឹមកដោយឡែកអាចនិយាយបានថាស្ទីលថតរូបរបស់តារាសម្ដែងឌួងម៉ាណិចកាលពីឆ្នាំនោះគឺជាស្ទីលដ៏ពេញនិយមមួយសម្រាប់យុវវ័យ ដោយឡែកស្រាប់តែមកដល់ពេលបច្ចុប្បន្នក៏មានប្រិយមិត្តមួយចំនួនបានសេររូបថតនោះឡើងវិញព្រមទាំងចូលទៅខមមិនក្នុងអត្ថន័យលេងសើចបែបហួសចិត្តយ៉ាងខ្លាំងនឹងស្ទីលថតរូបពី9ឆ្នាំមុននោះរបស់កញ្ញាឌួងម៉ាណិញយ៉ាងណាមិញលើសពីភាពភ្ញាក់ផ្អើលរបស់មហាជនក៏មានអ្នកគាំទ្រជាច្រើនមើលឌួងម៉ាណិញសឹងមិនស្គាល់ព្រោះតែមុខមាត់របស់តារាស្រីរូបនេះ រវាងកាលពីនៅក្មេងនិងពេលនេះខុសប្លែកគ្នាស្រឡះតែម្ដងចាគឺពិតជាភ្នាក់ផ្អើលមែនទែននៅពេលដែលបានឃើញរូបភាពមួយសន្លឹកនេះដោយនេះគឺជារូបកាលពីឆ្នាំ2016ដែលពេលនោះគឺពិតជាពេញនិយមស្ទាយសក់ក៏ដូចជាស្ទាយថតសែលហ្វីបែបនេះខ្លាំងណាស់កាលពីឆ្នាំនោះគឺមិនមែនជាការប្លែកអ្វីនោះទេប៉ុន្តែមកដល់ពេលនេះ យើងឃើញហើយគឺពិតជាហួសចិនហើយក៏ចំណាំមិនបានថាគឺជាកញ្ញាឌួងម៉ាណិចនោះដែរចាតើប្រិមិត្តយល់យ៉ាងណាដែរសូមជួយបញ្ចេញមតិម្នាក់មួយចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា